បាទក៏សូមអនុញ្ញាតគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនដែលចូលចិត្តនៅតាមដានតម្រុយឆ្នោតខ្មែរប្រចាំថ្ងៃនៅលើ Channel របស់ Admin ដែលជា Channel ថ្មីបាទអឺថ្ងៃនេះ Admin ក៏មានតម្រុយថ្មីចែកជូនដល់ពុកម៉ែបងប្អូនប៉ុន្តែមុននឹងឈានដល់តម្រុយថ្ងៃថ្មី Admin ក៏សូមផ្ទៀងផ្ទាត់នៅតម្រុយកាលពីម្សិលមិញជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីពិនិត្យមើលថាមានលេខណាចូលខ្លះOK តោះយើងទៅផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទតោះម្សិលមិញ admin ឲ្យអស់ខ្ទង់5ហើយខ្ទង់8ហើយសម្រាប់2លេខ admin ឲ្យអឺ53 58 84 93ហើយនឹង3លេខឲ្យ8 8គុណនិង433គុណហើយនឹង957គុណបាទតោះយើងទៅមើលលទ្ធផលពីម្សិលមិញទាំងអស់គ្នាសម្រាប់លទ្ធផលឆ្នោតខ្មែរនៅម៉ោង8ព្រឹកបាទឃើញប៉ុស្តិ៍ A 2លេខ65 3លេខ810ប៉ុស្តិ៍ B 2លេខ32 3លេខ207សម្រាប់ប៉ុស្តិ៍ C 06 3លេខ8 81សម្រាប់ប៉ុស្តិ៍ D 2លេខ81 3លេខ8អឺ587បាទអេសម្រាប់ប៉ុស្តិ៍ D គឺឃើញចូលមួយបាទបើសិនជាពុកម៉ែបងប្អូនអស់ខ្ទង់8ហើយ3លេខឆាស់មួយលេខ C មួយលេខតែប៉ុណ្ណោះឲ្យ8 8អឺឲ្យ588ចេញ587បាទឆាស់មួយលេខតោះយើងបន្តទៅលទ្ធផលម៉ោង10ទាំងអស់គ្នាសម្រាប់ប៉ុស្តិ៍ A 2លេខ90 3លេខ884ប៉ុស្តិ៍ B 2លេខ02 3លេខ129សម្រាប់ប៉ុស្តិ៍ C 2លេខ62 3លេខ814សម្រាប់ប៉ុស្តិ៍ D 2លេខ66 3លេខ339បាទអត់ឃើញចូលទេសម្រាប់ម៉ោង10អញ្ចឹងសម្រាប់ម៉ោង1ប៉ុស្តិ៍ A 2លេខ16 3លេខ562សម្រាប់ប៉ុស្តិ៍ B 2លេខ58 3លេខ499សម្រាប់ប៉ុស្តិ៍ C 2លេខ53 3លេខ219សម្រាប់ប៉ុស្តិ៍ D 2លេខ70និង3លេខ732បាទយើងឃើញថាសម្រាប់ខ្ទង់5បើសិនពុកម៉ែបងប្អូនបានអស់ខ្ទង់5គឺបានចូលបាន2ប៉ុស្តិ៍បាទប៉ុស្តិ៍ C ហើយនិងប៉ុស្តិ៍ B សម្រាប់ម៉ោង1សម្រាប់3លេខអត់មានចូលទេបាទតែឆាស់បន្តិចបាទឲ្យ433ចេញ499បាទហេខុសគ្នាច្រើនដែរ OK តោះយើងបន្តទៅម៉ោង3ទាំងអស់គ្នាសម្រាប់លទ្ធផលប៉ុស្តិ៍ A ម៉ោង3 2លេខ01 3លេខ595សម្រាប់2លេខប៉ុស្តិ៍ B លេខ34និង3លេខ760សម្រាប់ប៉ុស្តិ៍ C 2លេខ00និង3លេខ546សម្រាប់ប៉ុស្តិ៍ D 2លេខ39 3លេខ640បាទឃើញថាអត់ចូលទេបាទសម្រាប់ម៉ោង3 OK តោះយើងបន្តទៅម៉ោង6សម្រាប់ម៉ោង6ប៉ុស្តិ៍ A 2លេខ6អឺច្រឡំ2លេខ61 3លេខ924សម្រាប់ប៉ុស្តិ៍ B 2លេខ45 3លេខ364សម្រាប់ប៉ុស្តិ៍ C 2លេខ89 3លេខ515ហើយសម្រាប់ប៉ុស្តិ៍ D 2លេខ58 3លេខ579បាទសម្រាប់ម៉ោង6គឺបើបានចូល58មួយដែរបាទគឺឲ្យលេខត្រង់បាទឲ្យលេខត្រង់បើសិនជាអូសក៏ចូលដូចគ្នាបាទហើយសម្រាប់3លេខគឺ admin ឲ្យ957បើពុកម៉ែបងប្អូនបានយកទៅគុណបាទចូលហើយបាទគឺ579បាទ OK តើយើងទៅមើលលទ្ធផលម៉ោង7ទាំងអស់គ្នាបន្តទៀតសម្រាប់ប៉ុស្តិ៍ A admin អឺលទ្ធផលប៉ុស្តិ៍ A គឺ2លេខ94 3លេខ458សម្រាប់ប៉ុស្តិ៍ B 2លេខ60 65 3លេខ814សម្រាប់ប៉ុស្តិ៍ C 2លេខ96 3លេខ572 សម្រាប់ប៉ុស្តិ៍ D 2លេខ04 3លេខ077បាទអូឆាស់បន្តិចនៅប៉ុស្តិ៍ A សម្រាប់ម៉ោង7 admin ឲ្យ93ហើយចេញ94ខុសគ្នាស៊ីមួយលេខទៀតដែរអូឆាស់ឆាស់ចឹងបើសិនឪពុកម៉ែបងប្អូនដែលបានផ្សងសំណាងហើយបានត្រូវហើយក៏សូមជួយចុច like នៅលើវីដេអូថ្មីនេះរបស់ admin ផងដើម្បីជាកម្លាំងចិត្តក៏ដូចជា comment ប្រាប់ admin ម្នាក់មួយផងតើបានចូលប្រហែលលេខថ្ងៃហ្នឹង OK តោះយើងទៅមើលតម្រុយថ្ងៃថ្មីទាំងអស់គ្នា OK អឺសម្រាប់តម្រុយថ្ងៃថ្មី admin ឲ្យអស់ខ្ទង់20ហើយនឹងខ្ទង់7អាយ៉ាអស់ខ្ទង់7សម្រាប់ពីរលេខ admin ឲ្យ24 29 78និង66អាចផ្សងសំណាងគុណទៅជាមួយនឹងប៉ុស្តិ៍ A B C D បើគុណត្រឡប់អាចនឹងត្រូវបានច្រើនបាទចឹងសម្រាប់អឺ3លេខវិញ admin ឲ្យ3ខ្ទង់ដូចគ្នាមាន922គុណ768គុណនិង266គុណបាទអញ្ចឹងសម្រាប់តម្រុយសម្រាប់ថ្ងៃថ្មីនេះ admin មានតែប៉ុណ្ណេះជូនពុកម៉ែបងប្អូនយកទៅផ្សងសំណាងបាទបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខតម្រុយនេះពុកម៉ែបងប្អូនក៏អាចយកទៅផ្សងសំណាងបានមិនមានការបង្ខិតបង្ខំពុកម៉ែបងប្អូនទេតែពុកម៉ែបងប្អូនអាចមើលជាក់ស្ដែងបាន OK អញ្ចឹង admin ក៏សូមចិត្តពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះហើយក៏សូមជួយចុច Subscribe នៅលើ Channel ថ្មីរបស់ admin នេះមួយផងហើយចុចមេដៃដើម្បីជាកម្លាំងចិត្តដល់ admin ក្នុងការផលិតវីដេអូថ្មីជូនពុកម៉ែបងប្អូនទស្សនាបន្តទៀតចឹងជូនពរពុកម៉ែបងប្អូនដែលបានមើលវីដេអូនេះហើយយកតម្រុយទៅផ្សងសំណាងជូនពរហេងហេងទាំងគ្នាទទួលបានលៀបបើកលុយទាំងអស់គ្នាបាទ bye bye ទាំងអស់គ្នា។